សុំស្វីតតែពីរអ្នកប្តីប្រពន្ធម្ដងមើលកូនបើទុកម្ដុំសិនថ្ងៃនេះអាំងពោះជ្រូកហូបពីរអ្នកប្តីប្រពន្ធម្ដងមានកម្មវិធីជួបជុំឯងមិនដឹងจะធ្វើអីខ្លែមអាចធ្វើពោះជ្រូកអាំងនេះបានពុកម៉ែមកគ្នាដាក់ជាមួយនឹងទឹកប្រហុកអង្ករលីងនឹងទៀតណារឹតតែឆ្ងាញ់ចូលជាតិគ្នាមែនតែនហើយបើមិនមានកម្មវិធីជួបជុំអ្វីទេតែពីរអ្នកប្តីប្រពន្ធឯងខ្ញុំក៏បានដែរស្វីតយកទៅណាមិនអស់ស្រាមកកំប៉ុងមកពីរអ្នកប្តីប្រពន្ធផឹកវិញ ដោយសារអីដោយសារតែខ្ញុំមិនចេះផឹកម៉ែកន្វិតក៏អត់ចេះផឹកដែរពុកម៉ែមួយនឹងគ្នាខ្ញុំបានតែមកកំប៉ុងហ្នឹងឯងមកកំប៉ុងកន្លះកំប៉ុងហ្នឹងដឹងតែវិលសើនៅហ្នឹងហ្មងហូបស្រាមិនបានទេខ្ញុំបានតែទិញទួចចឹងឯងស្រាក៏មិនចេះបារីក៏មិនជក់ដែរពុកម៉ែមួយនឹងគ្នានិយាយរួមទៅគឺអត់ចំណូលណាពុកម៉ែមួយគ្នាចំណូលចិត្តរបស់យើងម្នាក់ម្នាក់គឺវាមិនដូចគ្នាទេមកមកធ្វើពោះជ្រូកអាំងហូបលេងជាមួយនឹងម៉ែកន្វិតទាំងអស់គ្នាបើមិនចេះហូបស្រាទេហូបតែពោះជ្រូកអាំងក៏បានដែរសម្រាប់ពោះជ្រូកនេះយើងលាងសម្អាតវាពីរបីទឹករួចរាល់ហើយយើងដាក់ច្របាច់វាជាមួយនឹងម្សៅឆាយើងលាងជាមួយនឹងម្សៅឆាពីរបីទឹករួចទៀតហើយយើងដាក់លាយជាមួយនឹងទឹកអំបិលមួយទឹកពីរទឹកទៀតបានយើងយកមកដាក់ស្ងោរអញ្ចឹងហើយអ្នកគ្នាយើងស្ងោរប្រហែលជារយៈពេលតា40ទៅ45នាទីពោះជ្រូករបស់យើងគឺឆ្អិនហើយអ្នកគ្នាឥឡូវយើងមកត្រៀមគ្រឿងរបស់យើងសម្រាប់ធ្វើទឹកប្រហុកអង្ករលីងយើងវិញម្ដងរងចាំពោះជ្រូកយើងឆ្អិនដំបូងយើងដាក់ជាមួយប៊ីចេងមួយស្លាបព្រាបាយអង្ករលីងមួយស្លាបព្រាបាយម្សៅស៊ុបខ្នុរកន្លះស្លាបព្រាបាយម្ទេសហើយមួយស្លាបព្រាបាយទឹកអំពិលទុំមួយស្លាបព្រាបាយស្ករក្រហមចំនួន1ស្លាបព្រាបាយតែប្រហែលទឹកប្រហុករបស់ម៉ែកន្វិតដាក់កាន់តែច្រើនណាកាន់តែមានរសជាតិឆ្ងាញ់តែម្ដងអ្នកទាំងអស់គ្នាយកថាតំណងមែនតើទឹកប្រហុករបស់ម៉ែកន្វិតយកមកធ្វើទឹកប្រហុកអង្ករលីងអញ្ចឹងណាជាតិណាអ្នកទាំងអស់គ្នាច្បាច់ក្រូចឆ្មាមួយផ្លែពីរផ្លែចូលទៅរសជាតិជូរតាមដែលបងបងចូលចិត្តយើងកូរវាឲ្យចូលគ្រឿងគ្នាបន្តិចភ្លក់មើលបានមករសជាតិឆ្ងាញ់ហើយចាំយើងដាក់ជាមួយនឹងខ្ទឹមក្រហមខ្ទឹមសរួមជាមួយនឹងម្ទេសអាចសัตว์ហើយនឹងជីកាមរួមជាមួយនឹងជីថ្មីដំណើរយើងហាន់វារៀងឡាត់ឡាត់បន្តិចមកយើងកូរវាឲ្យចូលគ្រឿងគ្នាហើយភ្លក់មើលបានមករសជាតិឆ្ងាញ់តែប៉ុណ្ណឹងគឺរួចរាល់យើងទុកវាប្រហែលជា10ទៅ15នាទីឲ្យអង្ករលីងរៀងរីងបន្តិចណាមិនយើងអាចហូបទៅវាមានរសជាតិឆ្ងាញ់តែម្ដងឥឡូវយើងទុកទឹកប្រហុកអង្ករលីងយើងនៅនឹងសិនយើងមកមើលពោះជ្រូករបស់យើងចាប់ផ្ដើមឆ្អិនល្មមពុកម៉ែមុតគ្នាយើងស្រង់ចេញពីភ្លើងមកចាប់ផ្ដើមហាន់វាជាកង់កង់ដូចម៉ែកន្បិតហាន់ឲ្យមើលចឹងបងបងចង់ហាន់វាជាកង់ចំណិតចំណិតម៉ែចង្អុលដៃឲ្យហើយក៏បានដែរតែសម្រាប់ម៉ែកន្បិតគឺហាន់វាជាកង់មូលមូលចឹងសិនយើងយកមកប្រឡាក់គ្រឿងម្សាទៀតមុននឹងយើងយកវាទៅអាំងដើម្បីឲ្យពោះជ្រូករបស់យើងហ្នឹងណាកាន់តែមានរសជាតិឆ្ងាញ់យើងដាក់ជាមួយនឹងម្សៅស៊ុបខ្នុរមួយស្លាបព្រាបាយមកទឹកប្រេងខ្យងនឹងបន្តិចដាក់ជាមួយនឹងទឹកស៊ីអ៊ីវខ្មៅបន្តិចមកតែប៉ុណ្្នឹងហើយពុកម៉ែមុតគ្នាកុំប្រឡាក់ស្ករតែដាក់ស្ករគឺអាំងទៅឆាប់ខ្លោចយើងច្របល់វាឲ្យចូលជាតិគ្នាបន្តិចទៅអាប់ទុកប្រហែលជា10ទៅ15នាទីទេគឺយើងអាចយកមកអាំងហូបបានពុកម៉ែមុតគ្នាឃើញអត់មានបបាយអីធ្វើទេពោះជ្រូកអាំងហ្នឹងសំខាន់បំផុតគឺទឹកជ្រលក់ឲ្យតែថាទឹកជ្រលក់ឆ្ងាញ់សាច់របស់យើងគឺដឹងតែឆ្ងាញ់ហូបទៅគឺមានជាតិតែម្ដងពុកម៉ែមុតគ្នាឥឡូវយើងចាប់ផ្ដើមដាក់អាំងហូបទាំងអស់គ្នាជាប្រធានតំណងមែនតែនឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាអើយពោះជ្រូកយើងក៏ឆ្ងាញ់ទឹកប្រហុកអង្ករលីងយើងក៏ឆ្ងាញ់បើសិនជាបងបងអ្នកគ្នាចង់បានទឹកប្រហុករបស់ម៉ែកូនបិទយកទៅធ្វើទឹកប្រហុកអង្ករលីងហូបជាមួយនឹងសាច់អាំងហូបជាមួយនឹងសាច់គោឆាវសាច់អាំងសាច់គោអាំងអីគឺបានទាំងអស់បងបងចង់បានណាទឹកប្រហុករបស់ម៉ែកូនបិទអាចឆានមកកំងបានមួយដបក៏ផ្ញើពីរដបក៏ផ្ញើបីដបក៏ផ្ញើដែរឬក៏ថាយកទៅជាគីឡូគីឡូ5គីឡូ10គីឡូអីគឺព្រីសេវាដឹកជូនបងបងយកលក់បុកល្ហុងយកចាប់ពី10គីឡូឡើងគឺព្រីសេវាដឹកជូនទាំងអស់តែម្ដង ឡើយមើលសាច់អាំងរបស់ម៉ែកូនបឺតតំណងអ្នកទាំងអស់គ្នាក្លិននឹងឈ្ងុយពេញផ្ទះតែម្ដងណាដែលយើងអាំងឆ្អិនហើយអញ្ចឹងយើងចាប់វាដាក់ចានទុកឲ្យវាត្រជាក់បន្តិចមកយើងអាចហូបបានព្រោះថាយើងប្រើខ្លាញ់ប្រើប៊ឺអាំងអញ្ចឹងវាក្តៅអាពោះជ្រូកហ្នឹងគឺវាក្តៅងប់ហ្មងអ្នកទាំងគ្នាអញ្ចឹងយើងទុកវារៀងត្រជាក់បន្តិចបានយើងអាចហូបបានមើលតែពោះជ្រូករបស់យើងរៀងត្រជាក់បន្តិចហើយដាក់តំណប់ជាមួយនឹងសាឡាត់បន្តិចមកស្ពៃបូកូក៏បានដែរដាក់ជាមួយនឹងទឹកប្រហុកអង្ករលីងយើងជាតិតែម៉ែកូនមើលឲ្យមេដែរអញ្ចឹងដឹងតែឆ្ងាញ់ហ្មងអ្នកទាំងគ្នាមានតែសក់មានការ៉ុតអីបន្តិចមកមានប៉េងប៉ោះអីបន្តិចមកមានម្ទេសហិលហិលនឹងដាក់ជាមួយនឹងទឹកប្រហុកអង្ករលីងរបស់ម៉ែកូនបើធានាតែមកឆ្ងាញ់ជាប់មាត់ហ្មងអើយទឹកប្រហុកអង្ករលីងហ្នឹងយើងធ្វើដាក់ជាមួយនឹងអង្ករលីងហ្នឹងអ្នកគ្នាយើងហូបជាមួយនឹងសាច់ឆាវក៏បានដែរបាគាឆាវសាច់គោឆាវត្រីអាំងត្រីបំពងអីគឺបានទាំងអស់ហ្មងសម្រាប់ទឹកប្រហុករបស់ម៉ែកូនបើមិនមែនបានតែបុកល្ហុងទេណាអ្នកគ្នាកញស្លាប្រហើក៏បានធ្វើទឹកប្រហុកអង្ករលីងចឹងក៏បានដែរឆ្ងាញ់ណាស់អ្នកគ្នាបងបងចង់បានអីអាចកំងបានមើលតំបន់ម៉ែកូនមើលហូបតំណងតំណងឆ្ងាញ់មិនឆ្ងាញ់អ្នកទាំងអស់គ្នាជាតិ។